ឆ हा ្លៀតឱកាសសង្គ្រាមក្រុម ISIS ប្រាប់សមាជិកឲ្យវិយប្រហារប្រទេសលោកខាងលិចក្រុមភេរវកម្មរដ្ឋអ៊ីស្លាម IS អតីត ISIS បានអំពាវនាវដល់សមាជិកនិងអ្នកគ្រប់គ្រងរបស់ខ្លួនឲ្យធ្វើចលនាជីហាតប្រឆាំងនឹងអឺរ៉ុបនិងអ៊ីស្រាអែលខណៈដែលប្រទេសលោកខាងលិចកំពុងជាប់ដៃនឹងស្ថានភាពសង្គ្រាមនៅប្រទេសអ៊ុយក្រែន នេះបយងតាមសារអនឡាញដែលបានចេញផ្សាយតាមកាសែតថាមកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យថ្មីរបស់ IS លោកអូម៉ាអាលមូហាជីបាននិយាយក្នុងសារដែលចេញផ្សាយថាក្រុមជីហាតគួរតែធ្វើការវាយប្រហារនៅពេលដែលអ្នកទាំងនោះចាត់ទុកជាអ្នកធ្វើសង្គ្រាមសាសនាវាយប្រហារគ្នាទៅវិញទៅមក អ្នកនាំពាក្យរបស់ក្រមភេទវកម្មបានប៉ះប្រាប់អ្នកគណត្រឲ្យបំភាក់អាវុធដោយខ្លួនឯងនិងបានអំពីវនិយឲ្យធ្វើយុទ្ធនាការសងសឹកមួយសម្រាប់ការស្លាប់មេដឹកនាំរបស់ខ្លួនលោក Abu Ibrahim Al Hashemi Al Qurisi ដែលត្រូវបានសម្លាប់នៅក្នុងការវាឆ្មေါករបស់អាមេរិកក្នុងឆ្នាំនេះមេដឹកនាំ ISIS ដែលដាក់ខ្លួនឯងជាអ្នកជំនួសនិងជាបកគោលតាមប្រមាញបំផត់របស់អាមេរិកគឺ Abu Bakr Al Baghdadi បានដឹកនាំជំនួសលោកអាប៊ូហាសានអល់ហាសីមីអល់គូរីស៊ីបាននិយាយថាត្រូវបានជ្រើសអ្នកស្នងតํานៃមុនរបស់លោកដើម្បីคล้ายទៅជាមេដឹកនាំក្រុមបន្ទាប់ខណៈដែលប្រទេសអឺរ៉ុបខាងលិចកំពុងតែជាប់ដៃក្នុងសង្គ្រាមប្រទេសអ៊ុយក្រែននិងសម្រាប់ការປົກປ້ອງធម្មពលប្រទេសអ៊ីស្រាអែលភ័យច្រាននៅឆ្ងាយពីចម្ងាយទို့ប្បីជាយ៉ាងណាវាបានកំពុងតែវាយប្រហារលើជនជាតិប៉ាឡេស្ទីនដែលជារឿយរឿយនៅតំបន់ West Bank បន្តពីការរ Viej ប្រហារភេរវកម្ម2លើកដោយអ្នកស្មោះស្ម័គ្រ IC ការកាត់ lang ហឹង្សាឈានដល់ការប្រឈមមុខដាក់គ្នារវាងប៉ូលីសអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅព្រះវិហារអល់អាកសាកាលពីថ្ងៃសុក្រដែលបណ្ដាលឲ្យមនុស្សជាង150នាក់រងរបួសយើងមើលដំណឹងអំពីរដ្ឋអ៊ីស្លាមរដ្ឋអ៊ីស្លាមបំផ្ុះក្របបែកនៅអាហ្វហ្គានីស្ថានស្លាប់នឹងរបួសក្រុមតាលីបង់ជាច្រើននាក់ទីភ្នាក់ងារសារព័ត៌មាន AMEC របស់ក្រុមរដ្ឋអ៊ីស្លាមបាននិយាយនៅលើ Channel Telegram របស់ខ្លួនកាលពីថ្ងៃអតីតថាក្រុមរដ្ឋអ៊ីស្លាមបានអាងទទួលខុសត្រូវចំពោះការវាយប្រហារបំផ្ទុះគ្រាប់បែកជាបន្តបន្ទាប់នៅក្នុងទីក្រុង Jalalabad ភាគខាងកើតនៃប្រទេសអាហ្វហ្គានីស្ថានដោយសម្ដៅទៅលើការបំផ្ទុះគ្រាប់បែកកាលពីថ្ងៃសៅរ៍និងថ្ងៃអតីតក្រុមរដ្ឋអ៊ីស្លាមបាននិយាយថាសមាជិកក្រុមភេរវកម្មប្រយុទ្ធតាលីបង់ជាង35នាក់ត្រូវបានស្លាប់ឬរងរបួសនៅក្នុងការផ្ទុះជាបន្តបន្ទាប់នោះ តន្តឹមនឹងនោះដែរក្រមតាលីបងមិនមានការអត្ថាធិប្បាយភ្លាមៗអំពីច -e ំនួនអ -e ្នកស្លាប់នោះទេចំណែកប្រភពនឹងសាក់ស័យបានប្រាប់រ៉ោទ័រកាលពីថ្ងៃសៅរ៍ថាមនុស្សយ៉ាងតិច៣អ្នកបានស្លាប់និងប្រហែលជា២០អ្នកទៀតត្រូវបានរងរបួសនៅក្នុងការបំផ្ទុះគ្រាប់បែកនៅក្នុងទីក្រុងជ ালা ឡាបេតរដ្ឋធានីនៃខេត្តណាចាហា